បាទសូមជម្រាបសួរដល់បងប្អូនជនរួមជាតិយើងទាំងអស់ជាទីស្នេហានិងជាទីស្រឡាញ់ពេញទេបេះដូងបាទថ្ងៃនេះចេញមកថ្លែងអំណរអគុណដល់បងស្រីចិត្តធរនិងប្អូនប្រុសចិត្តធរដែលគាត់ផ្ញើបាទផ្ញើថវិកាដើម្បីឲ្យរូបខ្ញុំទិញមួកនិងទិញខោអាវទិញអាវស្លាកសញ្ញានៃគណៈបកកម្លាំងជាតិហើយមុខគណៈបកកម្លាំងជាតិបាទហើយទីឥឡូវនេះគឺខ្ញុំសូមថ្លែងអំណរគុណតែម្ដងបាទទី1បងស្រីសុយចន្ទាគឺគាត់រស់នៅឯប្រទេសស្វីសបាទនៅឆ្ងាយណាស់បងប្អូននៅឆ្ងាយណាស់គាត់បានផ្ញើថវិកាឲ្យរូបខ្ញុំចំនួន150ដុល្លារដើម្បីចាត់ចែងទិញមួកបាទដើម្បីត្រៀមឃោសនានៅ ឃុំស្វាយរំពាខ្ញុំតែម្ដងអរគុណមែនតើបងស្រីដែលបានលះបង់ថវិកាផ្ទាល់ខ្លួន ចំនួន150ដុល្លារគឺច្រើនណាស់បងប្អូនបាទច្រើនណាស់សម្រាប់អឺក្នុងនាមខ្ញុំប្រជាពលរដ្ឋខ្មែរបាទអញ្ចឹងមានតែលើកម្រាមដៃ10សូមឲ្យក្រុមគ្រួសារបងស្រីជួបតែសេចក្តីសុខសេចក្តីចម្រើនរកស៊ីទទួលទានឲ្យមានបានបងណា អរគុណណាស់បងដែលបងទៅរស់នៅឯប្រទេសស្វីសហើយតែបងនៅអាឡោះអាល័យស្រឡាញ់ឈាមជ័រខ្មែរយើងបាទអរគុណមែនតើបង ចំណែកទី2បាទប្អូនប្រុសវិឆ័យបាទប្អូនប្រុសវិឆ័យគាត់ជួយអឺថវិកាខ្ញុំ100ដុល្លារដើម្បីទុកទិញមួកនិងទិញខោអាវអឺសម្លៀកបំពាក់អាវគណៈបកយើង100ដុល្លារបាទ100ដុល្លារហើយប្អូនប្រុសសពថ្ងៃគឺគាត់គឺជាពលករនៅឯប្រទេសកូរ៉េខាងត្បូងបាទសូមអរគុណប្អូនឆៃខ្លាំងមែនតើហើយបងស្រីសុយចន្ទាដែលគាត់បានផ្ញើថវិកាឲ្យរូបខ្ញុំនេះខ្ញុំមានអ្វីទេ មានតែលើកម្រាមដៃ10សូមពុទ្ធពរដល់ទេវតាវត្ថុស័ក្តិសិទ្ធិទាំងអស់ឲ្យសូមជួយតាមថែរក្សាបងបងស្រីនិងប្អូនប្រុសឲ្យជួបតែសេចក្តីសុខនិងសេចក្តីចម្រើនរកស៊ីទទួលទានឲ្យមានបានបងណាអរគុណដែលស្រឡាញ់អ្នកប្រជាធិបតេយ្យនៅក្នុងស្រុកខ្ញុំនឹងតស៊ូដើម្បីបងប្អូននិងដើម្បីប្រជាពលរដ្ឋយើងនឹងបំរើបងប្អូនប្រជាពលរដ្ឋយើងដោយស្មោះត្រង់ជាទីបំផុតដល់ពេលដែលខ្ញុំជាប់ឆ្នោតបាទអរគុណមែនតើបងបាទអរគុណ។